មកនឹងឈានចូលដល់ព័ត៌មានអំពីគុណខ្មែរខ្ញុំបាទសូមបន្ថែមព័ត៌មានពាក់ព័ន្ធទៅនឹងបាល់ទាត់មួយទៀតគឺក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីអាយុក្រោម18ឆ្នាំប្រិមិត្តដឹងហើយថាក្រុមអុយ18បាទីគឺជាសមាជិកនៃលីគពូលកម្ពុជារដូវកាល2019ហ្នឹងក៏ប៉ុន្តែសម្រាប់ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីអាយុក្រោម18ឆ្នាំនេះសុំដកខ្លួនចេញហើយអត់លេងទេបាទពីដំបូងក្រុងថាការប្រកួតថ្នាក់ជាតិបាទទូទាំងប្រទេសហ្នឹងគឺយកក្រុមទាំង14ពីលីគពូលកម្ពុជាមកហើយនឹងយកក្រុមជើងឯកនិងជើងឯករងពីការប្រកួតវិលជុំថ្នាក់ខេត្តមកដើម្បីប្រកបឲ្យបាន16ក្រុមចុងក្រោយប៉ុន្តែឥឡូវនេះយុវជនសាលាបាល់ទាត់ជាតិបាទីសុំដកខ្លួនអត់លេងពីនឹងទេដោយសារតែពួកគេជាប់សិក្សាមិនមានញឹកក្នុងការសិក្សាច្រើនហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យដែលពួកគេប្រកួតហ្នឹងក៏ហត់នឿយដែរបាទហត់នឿយដែរហើយការក្រេបយកបទពិសោធន៍ពីការប្រកួតលីគពូលហ្នឹងក៏វាល្អគ្រប់គ្រាន់ថាទៅហើយដែរហើយអញ្ចឹងការប្រកួតពានរង្វាន់សម្ដេចហ៊ុនសែនជាទូទៅលេង Midweek គឺពាក់កណ្ដាលសប្ដាហ៍អញ្ចឹងវាប៉ះពាល់ដល់ការសិក្សារបស់ពួកគេមួយកម្រិតទៀតហើយហើយដូចបានជំរាបជូននៅពេលកន្លងមកអញ្ចឹងថាអុយ18បាទីចូលលេងនេះមិនមែនដើម្បីគោលដៅយកពានទេគឺដើម្បីពង្រឹងបទពិសោធន៍បង្កើនបច្ចេកទេសឲ្យស្មនឹងទីលានឲ្យស្មនឹងការប្រកួតជាមួយនឹងគេខ្លាំងខ្លាំងជាមួយនឹងគេធំធំអញ្ចឹងណាបាទអញ្ចឹងការប្រកួតលីគពូលកម្ពុជានេះគឺល្អបំផុតហើយសម្រាប់ការប្រកួតពានសម្ដេចហ៊ុនសែនដូចយ៉ាងស្រាប់ហើយប្រើតែកីឡាករខ្មែរខ្មែរសុទ្ធទេយ៉ាងមែនតើក្រុមមួយចំនួនក៏ពិបាកលេងមួយ18បាទីណាបាទប៉ុន្តែដូចជំរាបជូនអញ្ចឹងគឺការលេងលីគពូលកម្ពុជាគ្រប់គ្រាន់ហើយសម្រាប់ក្រុម18បាទីដូច្នេះក្រុមប្រកួតថ្នាក់ខេត្តឡើងមកត្រូវ3ប៉ុន្តែការប្រកួតថ្នាក់ខេត្តហ្នឹងមានតែប្រកួតតាមយកជើងឯកនិងជើងឯករងទេក្រុមដែលចាញ់នៅក្នុងវគ្គពាក់កណ្ដាលលេខព្រាត់អត់ប្រកួតយកលេខ3ទេអញ្ចឹងក្រុមទាំងពីរបានលេខ3ស្ទួនដូច្នេះដើម្បីយកមកក្រុមទៀតសម្រាប់ឡើងមកក្រុមនេះគឺយកក្រុមលេខ3ក្រុមដែលចាញ់វគ្គពាក់កណ្ដាលប្រព័ន្ធខេត្តហ្នឹងយកមកប្រកួតគ្នាយកមួយមកប៉ុន្តែមិនមែនប្រកួតគ្នាដើម្បីដណ្ដើមយកចំណាត់ថាលេខ3នៃពានសម្ដេចហ៊ុនសែនថាខេត្តទេគឺដើម្បីដណ្ដើមយកកៅអីឡើងមកជុំប្រដាច់ព្រាត់ជំនួសបាទទីនឹងឯងបាទបាទ